សួរបងខ្ញុំខ្ញុំសុំថតរូបម៉ាក់យាយមកប៉ុស្តិ៍មកខ្ញុំបែរមកខាងនេះមកសុំថតប៉ុស្តិ៍ខ្ញុំខ្ញុំខ្ញុំអត់យកលុយទេខ្ញុំខ្ញុំចង់ថត យាយ អត់បានចូលទៅក្នុងទេបងបងតែអត់រួចអាចអាចរុញតផ្លឹកខាងនោះបានផ្លឹកខាងនោះរុញចូលខាងនោះអត់ឆ្ងាយពេកទេបងមកយាយមកជួយមកពីខេត្តណាមកមកពីខេត្តណាបង នេះសូនគុំយើងហ្នឹង អូសុនគមស្រុកខ្ញុំបណ្ដោយខ្ញុំនៅខ្ញុំខ្ញុំ ទីមានជ័យ ខ្ញុំខ្ញុំនៅតយ៉ែក អូនៅបាត់តកោនោះ បាត់តកោផ្លូវទៅជាមួយគ្នា ទៅតាម មកថតហើយណាយ៉ាស្ដាយក្រោយត1 2 3សុំមួយទៀតបងសុំមួយទៀតណា1 2សុំមួយទៀតបងអូខេសុំមួយទៀតត1 2 3បាទបងបាទឲ្យរូបមកស្លឹក ស្នាប់ស្នាប់ វាមានថ្ងៃខែស្រេច ថ្ងៃខែ ថ្ងៃខែស្រេចយកដាក់ មានអ្នកសុំស្រេច មានសុំស្រេចសម្រាប់ថតឲ្យចាស់ចាស់នេះយកបាននេះជូនបងទាំងក្រុមគ្រួសារ ណាបានសុខរើន សាធុសាធុ ទៅណាគឺអុយបានស្រក បាទបាទ នេះ បាទ នៅស្អាតទៅយើងអីនៅខេត្តអុយទៅចៅនៅទូ អត់យកលុយទេគាត់ឲ្យបាទឃើញចាស់ចាស់គាត់មកលេងគោមគេបានមកទេចាស់ចាស់អរគុណច្រើនបងជ្រាបលាដល់គ្នាបាទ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 